អត្ថបទទី6 ហេតុផលដែលយើងគួរពហិការពុំប្រើប្រាស់របស់សៀម ជាការពិតណាស់ បើនិយាយពីវិវាទរវាងជាតិសាសន៍យើងនិងសៀម មិនមែនទើបតែមានវិវាទរយៈពេលប៉ុន្មានខែដែលមានសង្គ្រាមនេះទេ គឺយើងសុទ្ធតែដឹងថាសៀមឈ្លានពានយើងយូរលង់ណាស់មកហើយ ហើយខ្ញុំសូមលើកយកប៉ុន្មានចំណុចដែលបណ្ដាលឲ្យពួកយើងត្រូវតែធ្វើការពហិការមិនប្រើប្រាស់របស់សៀម 1 ការវាយប្រហារពីសៀម សៀមបានវាយប្រហារខ្មែរ ហើយតាំងខ្លួនជាជនរងគ្រោះ ប្រាប់ទៅកាន់ពិភពលោក បងប្អូនទាំងអស់គ្នាយើងសុទ្ធតែដឹងថាសៀមតែងប្រើល្បិចគ្រប់ស្នៀតទាំងប្រជាជន តារា និងថ្នាក់ដឹកនាំ។ គំនិតគេគឺស្រុះគ្នាណាស់ គេស្អប់ខ្មែរ មិនដឹងថាដល់កម្រិតណានោះទេ រហូតដល់ហ៊ានប្រើប្រាស់គ្រប់ល្បិចដើម្បីបំផ្លាញយើង 2 ភាពសាហាវឃោរឃៅរបស់សៀម សៀមបានចាប់ទាហានខ្មែរយើងរហូតដល់ពេលនេះជាង 30 ថ្ងៃហើយ ខ្ញុំមិនដឹងថាវាធ្វើទារុណកម្មអ្វីខ្លះដាក់វីរបុរសយើងនោះទេ វាវាយប្រហារធ្វើបាបប្រជាជនខ្មែរដែលរស់នៅធ្វើការប្រទេសវា មានទាំងគំរាមកំហែងឆ្លៀតឱកាសធ្វើរឿងគួរឲ្យស្អប់ នៅក្នុងទឹកដីខ្មែរក្រឡេចក្រឡុច និងរឿងជាច្រើនទៀតដែលយើងគួរស្វែងយល់បន្ថែម 3 ការប្រមាថ សៀមបានប្រមាថមើលងាយខ្មែរយើងថាយើងមិនអាចពហិការបានយូរនោះទេ សៀមស្អប់ប្រជាជនខ្មែរចង់កម្ទេចខ្មែរ ព្រោះយើងនិងជាតិសាសន៍នេះមានប្រពៃណីដូចគ្នា វប្បធម៌ដូចគ្នា ប៉ុន្តែជាតិសាសន៍នេះមិនបានគិតទេថាខ្លួនជាអ្នកលួចចម្លងវប្បធម៌ទំនៀមទម្លាប់ខ្មែរ ដោយពាក្យចាស់ពោលថា ភ្នំមួយមិនអាចមានខ្លាពីរ បើតាមការគិតរបស់ខ្ញុំ សៀមចង់ក្លាយជាខ្លាដែលនៅគ្រប់គ្រងភ្នំហើយមើលទៅ តែសូមចាំថា ខ្មែរមិនមែនគោដោយដែលអ្នកឯងបង្រៀនកូនចៅអ្នកឯងថា ខ្មែរល្ងង់ដូចគោនោះទេ 4 ល្បិច សៀមតែងប្រើល្បិចចង់បំផ្លាញយើងគ្រប់ពេលវេលាទាំងអស់ ខ្ញុំហ៊ាននិយាយថាសៀមដឹងពីយើងគ្រប់រឿង តែយើងមិនបានដឹងពីវាទាល់តែសោះ អាចនិយាយបានថាខ្មែរជាជាតិសាសន៍ស្លូតត្រង់ មិនថាគេមិនថាខ្ញុំ ស្អប់ហើយគឺមិនចង់រំលឹកឬសិក្សាពីជាតិសាសន៍នោះទាល់តែសោះ ហើយខ្ញុំសូមបញ្ចប់ចំណុចត្រឹមនេះ ធាតុពិតគឺយើងសុទ្ធតែដឹងថាសៀមបានធ្វើទង្វើដ៏អាក្រក់សាហាវឃោរឃៅមិនមែនតែសង្គ្រាមលើកនេះនោះទេ តែវាបានធ្វើទង្វើសាហាវឃោរឃៅយង់ឃ្នងជាប្រវត្តិសាស្ត្រ រួមមានប្រវត្តិភ្នំខ្មៅជាដើម បងប្អូនអាចសិក្សាឬមើលឯកសារតាមវីដេអូ YouTube ឬ website ផ្សេងៗ ជាចុងក្រោយខ្ញុំសង្ឃឹមថាហេតុផលទាំងនេះអាចធ្វើឲ្យបងប្អូនធ្វើការពហិការនិងឈប់គាំទ្រផលិតផលសៀម ដោយងាកមកប្រើផលិតផលក្នុងស្រុកវិញដើម្បីជំរុញសេដ្ឋកិច្ចនិងកាត់បន្ថយការនាំចូលពីក្រៅប្រទេស ហើយសង្ឃឹមថាកុំមានអ្នកមានគំនិតថាការធ្វើពហិការនេះចូលឬតាមគ្នាអី ព្រោះយើងមានហេតុផលគ្រប់គ្រាន់ដែលជំរុញឲ្យពួកយើងធ្វើវា ជាចុងក្រោយ សូមអរគុណការចំណាយពេលវេលារបស់បងប្អូន មានមតិកែលម្អ សូម comment ខាងក្រោមវីដេអូ សូមអរគុណ។